សូមគោរពអនុញ្ញាតជម្រាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញបាទថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយបងប្អូនពុកម៉ែបាទថ្ងៃនេះខ្ញុំបាទពំនាំប្រភេទឡានមួយគ្រឿងដើម្បីថតជាវីដេអូឡាយចែកជូនបងប្អូនពុកម៉ែដែលកំពុងតែស្វែងរកហើយកំពុងតែចង់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទបងប្អូនពុកម៉ែបាទមុននឹងខ្ញុំលំអិតខ្ញុំក៏សែនអំណរអគុណដល់បងប្អូនពុកម៉ែដែលអ្នកលេងបណ្ដាញ YouTube ទាំងអស់គ្នាបាទដែលចំណាយពេលក្នុងការតាមដានជារៀងរាល់ពេល live បាទថ្ងៃនេះសុខានឹងលំអិតពីប្រភេទឡានមួយគ្រឿងបងប្អូនពុកម៉ែណាបាទឡាននេះគឺជាឡានប្រភេទម៉ាកឡាន Toyota Corolla ឆ្នាំ 94 ពណ៌ទឹកប្រាក់បងប្អូនពុកម៉ែបាទពណ៌ទឹកប្រាក់បាទឡាននេះដែលពាក់ផ្លាកលេខរបស់វាភ្នំពេញ 2T6511 បងប្អូនណាបាទឯកសារគ្រប់បងប្អូនណាបាទស្រស់ស្អាតមែនតែនបងប្អូនណាបាទមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនពុកម៉ែបាទមានការតុបតែងរៀបចំជាស្រេចបាទបងប្អូនពុកម៉ែយកទៅជិះមិនបាច់មានការតុបតែងជាបន្តទៀតទេខាងខ្ញុំតែងជូនបងប្អូនពុកម៉ែឲ្យបងប្អូនបាទហើយឡាននេះនិយាយទៅទឹកថ្នាំរបស់វានៅបានផាជា 70% នៅស្រៀនបងប្អូនពុកម៉ែបាទស្រស់ស្អាតមែនតែនពណ៌ទឹកប្រាក់ប្រភេទឡានជិះលក្ខណៈគ្រួសារបងប្អូនណាបាទមានការតុបតែងរៀបចំឲ្យបងប្អូនបាទហើយឡាននេះនិយាយទៅតម្លៃរបស់វាសមរម្យទេបងប្អូនបាទតម្លៃរបស់វាសមរម្យទេបងប្អូនណាបាទដែលថាបងប្អូនថាមានលុយស្ដួចស្ដើងអីបងប្អូនបាទតាក់តងបងប្អូនណាបាទឬមួយចង់ដឹងពីព័ត៌មានបន្ថែមទៀតបងប្អូនបាទតាក់តងតាមលេខទូរស័ព្ទមកបាទលេខទូរស័ព្ទនៅក្រោមវីដេអូរបស់ខ្ញុំឬមួយមកធ្វើតេស្តដល់កន្លែងឡានផ្ទាល់ក៏បានដែរបងប្អូនបាទនៅខាងរាជធានីភ្នំពេញបងប្អូនឡានប្រភេទមួយគ្រឿងបងប្អូនណាបាទស្រស់ស្អាតមែនតែនពណ៌ទឹកប្រាក់ឆ្នាំ 94 ឯកសារគ្រប់ទាំងអស់បងប្អូនបាទស្រស់ស្អាតមែនតែនបាទមានការតុបតែងរៀបចំរួចជាស្រេចបងប្អូនណាបាទហើយបងប្អូនដែលថាលេងនៅក្នុងបណ្ដាញ YouTube បងប្អូនជួយចុចកន្លែងជាវឬមួយកន្លែងកណ្ដឹងដើម្បីស្វែងរកព័ត៌មានបានឃើញថ្មីជាបន្តទៀតពី Channel សុខាបងប្អូនណាបាទស្រស់ស្អាតមែនតែនប្រភេទ Toyota Corolla ឆ្នាំ 94 បងប្អូនបាទមានការតុបតែងរៀបចំរួចជាស្រេចបងប្អូនណាបាទហើយឡាននេះនិយាយទៅប្រភេទឡានអត់មានឡានបុកឡានប៉ះទេបងប្អូនស្រស់ស្អាតមែនតែនពណ៌ទឹកប្រាក់អែមែនតែនបងប្អូនបាទពណ៌ឆែបឆាយបងប្អូនណាបាទប្រភេទឡានលក្ខណៈជិះគ្រួសារបាទឥឡូវបងប្អូននឹងតាមដានជាបន្តទៀតខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីបងប្អូនមើលបានច្បាស់មែនតែនពីប្រភេទឡានមួយគ្រឿងនេះកុំឲ្យថាបងប្អូនមកពីឆ្ងាយខកជើងខកតាណាដោយសារប្រភេទឡានមួយគ្រឿងបងប្អូនណាបាទនេះបងប្អូនខាងក្នុងវាបាទខាងក្នុងរបស់វាស្រស់ស្អាតមែនតែនបងប្អូនណាអែមែនតែនបងប្អូនណាបាទស្អាតណាស់បងប្អូនប្រភេទឡាននេះបាទតាប់ឡូតាប់អីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេអត់តន់មានបាក់បាយលហាយប្រេះស្រាមទេបងប្អូនបាទប្រអប់លេខប្រអប់អីម៉ាស៊ីនចាក់នៅដំណើរការបានស្អាតទាំងអស់បងប្អូនបាទហើយទីកឺខាងលើក៏នៅស្អាតដែរអត់មានបាក់បាយលហាយប្រេះស្រាមទេនៅអែមទាំងអស់បងប្អូនបាទនៅអែមទាំងអស់បងប្អូនណាបាទស្រោមពូកស្រោមមាននៅស្អាតទាំងអស់បាទបងប្អូនកន្លែងមកខាងផ្នែកជញ្ជាំងជ័របងប្អូនបាទផ្នែកជញ្ជាំងជ័រក៏នៅស្អាតដែរអត់មានខ្វះខាតចំណុចត្រង់ណាទេនៅអែមែនតែនបាទបងប្អូនបាទស្រស់ស្អាតមែនតែនបាទខាងក្រោយក៏នៅស្អាតដែរបងប្អូនណាបាទខាងក្រោយក៏នៅស្អាតដែរអត់មានខ្វះខាតដែរបងប្អូនបាទទាំងមុខទាំងក្រោយស្អាតទាំងអស់បងប្អូនបាទផ្នែកជញ្ជាំងជ័រខាងក្រោយក៏នៅអែមបាទនិយាយទៅស្រស់ស្អាតគ្រប់ទាំងអស់បងប្អូនបាទហើយលេខកូដខ្ចក់វានៅទាំងអស់នេះបងប្អូនបាទបាទលេខកូដខ្ចក់នៅទាំងអស់បាទទាំងឆ្វេងទាំងស្ដាំបាទហើយសាច់ដែកសាច់អីនៅស្អាតទាំងអស់បងប្អូននេះបាទសាច់ដែកនៅអែមទាំងអស់បងប្អូនណាបាទប្រភេទឡានអត់មានបុកឡានអត់មានប៉ះទេបាទឥឡូវបងប្អូនកន្លែងមើលខាងបាតទេបងប្អូនបាទនេះបងប្អូនបាទខាងក្រោមបងប្អូនណាបាទម៉ាស៊ីនរបស់វានៅបាទក្រោមបងប្អូនណាបាទសាច់ដែកស្អាតទាំងអស់អត់មានឡានពុកឡានធ្លុះធ្លាយទេនៅស្អាតទាំងអស់បងប្អូនបាទអែមែនតែនបាទសាច់ដែកខ្ចីប្រភេទឡានអត់មានកាត់តដូរពណ៌ទេធានាជូនបងប្អូនពុកម៉ែបាទឥឡូវខ្ញុំនឹងថតប្លុកខាងម៉ាស៊ីនដើម្បីឲ្យបងប្អូនពុកម៉ែមើលឲ្យបានច្បាស់ជាបន្តទៀតបាទ
បាទបងប្អូនពុកម៉ែបានឃើញបងប្អូននេះបងប្អូនណាបាទបានឃើញបងប្អូនបាទនេះបាទកៅបោកៅគោលបូមកវាឡានអត់មានបុកប៉ះទេបងប្អូនបានឃើញបងប្អូននេះបាទអត់មានឡានបុកប៉ះទេនៅស្អាតទាំងអស់បងប្អូនណាបាទនៅស្អាតទាំងអស់បាទហើយចំហៀងថ្នាំមកវាក៏នៅស្អាតដែរអត់មានបុកប៉ះទេបាទនៅស្អាតទាំងអស់បងប្អូនណាបាទនៅអែមហើយថ្នាំខាងមុខក៏នៅស្អាតដែរប្រភេទឡានអត់មានបុកឡានមានប៉ះបងប្អូនបាទស្រស់ស្អាតណាស់បងប្អូនបាទថ្នាំមកវានៅអែមថ្នាំស្រិនបងប្អូនណាបាទអត់មានថ្នាំកាត់តទេបាទខាងឆ្វេងក៏នៅល្អដែរបាទស្អាតទាំងអស់ខាងឆ្វេងទាំងស្ដាំបាទគោលបូមគោលឃ្លៀវវាគឺអែមបងប្អូននេះបាទអត់មានកាត់អត់មានឡានបុកឡានប៉ះទេបងប្អូនបាទនេះលេខកូដវាបងប្អូនណាបាទអែមមែនតើលេខកូដតួវាណាបាទអែមណាបងប្អូនបាទស្រស់ស្អាតមែនតើបាទមានការតុបតែងរៀបចំរួចជាស្រេចហើយចង្គៀងក៏វាក៏ឡើងថ្មីដែរបងប្អូនបាទចង្គៀងថ្មីណាវាក៏ស្អាតបាទឆ្វេងនិងស្ដាំបងប្អូនណាបាទឆ្វេងនិងស្ដាំបាទឥឡូវបងប្អូននឹងតាមដានជាបន្តទៀតខ្ញុំនឹងថតប្លុកខាងក្រោយបាទនេះបងប្អូនប្លុកគ្នាខាងក្រៅបងប្អូនណាបាទគូតខាងក្រៅបងប្អូនណាបាទភ្លីរបស់វានៅស្អាតទាំងអស់បងប្អូននេះភ្លីរបស់វានៅស្អាតទាំងអស់អត់មានឡានគិចឡានបុកប៉ះទេទាំងឆ្វេងទាំងស្ដាំបងប្អូននេះបាទនេះបាទភ្លីរបស់វានៅទាំងអស់អត់មានបាទនៅភ្លីទាំងអស់អត់មានបុកប៉ះដែរនៅស្អាតបងប្អូនណាបាទហើយដំបូលខាងក្រោយបងប្អូនបាទដំបូលវានៅស្អាតដែរបងប្អូននេះបាទភ្លីនៅស្អាតទាំងអស់ប្រភេទឡានអត់មានបុកឡានអត់មានប៉ះបងប្អូនបានឃើញបងប្អូននេះបាទស្អាតណាស់បងប្អូនណាបាទហើយគូតខាងក្រោយខ្ចីញ៉ាញ់បងប្អូននេះបាទគូតខាងក្រោយវាខ្ចីញ៉ាញ់អត់មានពុកមានធ្លុះមានប៉ះមានអីទេនៅអែមទាំងអស់បងប្អូននេះបាទកាវស្រិនរបស់វាបងប្អូនណាបាទគូតក្រោយកាវស្រិនបាទឥឡូវបងប្អូនកន្លែងមើលខាងស្ដាំម្ដងទៀតបងប្អូនបាទនេះខាងស្ដាំបាទស្រស់ស្អាតបាទសាច់ដៃខ្ចីញ៉ាញ់បងប្អូនណាបាទសាច់ដៃសាច់អីខ្ចីញ៉ាញ់គូតខាងស្ដាំបងប្អូនណាបាទកាវអីនៅអែមទាំងអស់អត់មានប្រភេទឡានបុកឡានប៉ះទេធានាជូនបងប្អូនផងម៉ែបាទបងប្អូនពុកម៉ែបានឃើញតោះឲ្យបងប្អូនណាបាទដែលខ្ញុំថតលំអិតឲ្យបងប្អូនពុកម៉ែបានឃើញគ្រប់ហក់ជ្រុងជ្រោយកន្លោះក្លៀតចេញអស់ឲ្យបងប្អូនបាទបងប្អូនចាប់អារម្មណ៍បងប្អូនតាក់ទងតាមលេខទូរស័ព្ទបងប្អូនណាបាទលេខទូរស័ព្ទនៅក្រោមវីដេអូរបស់ខ្ញុំឬមួយមកធ្វើតេស្តដល់កន្លែងឡានផ្ទាល់បានដែរបងប្អូនបាទនៅខាងរាជធានីភ្នំពេញបងប្អូនបាទនៅខាងរាជធានីភ្នំពេញបាទហើយតម្លៃរបស់វាខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបាទបងប្អូនណាបាទហើយបើខ្ញុំមានការនិយាយស្ដីខុសឆ្គងត្រង់ណាសូមបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា